ម៉ារី 09XLE ពុកម៉ែបងប្អូនបាទចេញទៅមកគ្រឿងទៀតហើយស្អាតមែនទែនមកគ្រឿងនេះគឺថាមានគេប៉ែតតៃច្រើនណាពុកម៉ែបងប្អូនបាទឥឡូវនេះបងប្រុសក៏ឡើងមកយកហើយពុកម៉ែបងប្អូនបាទចង់បានប្រភេទផែនឡានមេមេឡានស្អាតស្អាតណាលះលះពុកម៉ែបងប្អូនបាទអាចអញ្ជើញមកមើលបានខាងក្រាស់យើងនៅសល់ស្តុកទៀតពុកម៉ែបងប្អូនបាទប្រភេទកាមេរីនៅសល់ Hybrid ណាពុកម៉ែបងប្អូនបាទមានពណ៌សពណ៌មាសអីចឹងទៅពុកម៉ែបងប្អូនបាទឥឡូវចេញទៅអូយស្អាតមែនទែនបាទអរគុណបងប្រុសសម្រាប់ការទុកចិត្តនឹងជឿជាក់លើឃ្លាំងលក់រយន្ត US Auto Import Cambodia សម្រាប់ពុកម៉ែបងប្អូនដែលកំពុងមានបំណងចង់បានឡានស្អាតប្រវត្តិល្អមិនបុកប៉ះមិនកាត់តស្ងោបដោពោះនិងមានការតនេត្រឹមត្រូវនៅលើកដាទិញលក់ពុកម៉ែបងប្អូនកុំភ្លេចអញ្ជើញមកកាន់ទីតាំងឃ្លាំងពុកម៉ែបងប្អូនណាមាន Highlander មាន303មាន Toyota Prius ពុកម៉ែបងប្អូនចង់សិក្សារំលោះមួយថ្ងៃពីរថ្ងៃដកឡានចេញពុកម៉ែបងប្អូនបាទមិនត្រូវការទ្រព្យប្រចាំឬក៏មានអ្នកតនេទេពុកម៉ែបងប្អូនបាទមកហើយគឺគ្រាន់តែកក់សិក្សាគឺខាងក្រាននឹងរៀបចំជូនពុកម៉ែបងប្អូនមកស្អាតតែម្ដងគឺនិយាយថាពុកម៉ែបងប្អូនមកហើយគឺពេញចិត្តទំនុកចិត្តកក់ក្ដៅមានឡានច្រើនច្រើនជម្រើសសម្រាប់ពុកម៉ែបងប្អូនបង1ខែ100ជាងក៏មានបង200ជាងក៏មានបង300ជាងក៏មានបាទពុកម៉ែបងប្អូនចង់បានឡានស្អាតបាទមិនថា Toyota Prius Camry ទេពុកម៉ែបងប្អូនណា Highlander 303មកហើយដឹងថាតនីជូនទាំងតម្លៃនិងគុណភាពពេញចិត្តរបស់ពុកម៉ែបងប្អូនតែម្ដងពុកម៉ែបងប្អូនណាបាទពេញចិត្តឡានខាងក្រាស់ US Auto Import Cambodia អាចអញ្ជើញមកមើលបានឬក៏ពុកម៉ែបងប្អូនអាចឆាតចូលពេកខាងបងប្អូននឹងតម្លាភិនភេភិនផែននិងតម្លៃតុនតុនចែកជូនពុកម៉ែបងប្អូនតែម្ដងពុកម៉ែបងប្អូនណា